ពីបរិសង្ហាខ្មែរអង្គរជាជឿនជាជឿនមកចូលថ្នាក់ព្រីបុយទៅបាត់ហើយអូយសេវាជាជឿនល្អមែនទេបាទជាជឿនឮតែខ្មែរអង្គរវាយសេវាស៊ីប្រយបាទបន្ទុក1ទល់នឹង6បាទ1ទល់6បាទក្រុមរាជសីព្រំដែនមកណាបាទ1បាទក្រុមតាខូចសាច់គោអាំង6បាទសេវាលើកទៅពីជាជឿនបន្តជាជឿនបន្តបញ្ចូលធនៈរីពុយចាប់ដាក់ទៅវិញដោយសទុនប៉ុន្តែបាល់នេះពិនទុបាទបន្តទៀតបាទពិនទុបន្តទៀតបាទ2ទល់នឹង6ឥឡូវសេវាលើកទៅបញ្ចូលធនៈល្អមែនទែនបាទស្មាត់ហេងបាទនេះលើកឲ្យរីពុយរីពុយបែកបាំងទៅហើយបាទសេវាលើកមកពីហេងយោចប្លង់ចាប់សេវាដោយសទុនល្អណាស់បាល់ឲ្យសទុនបោះទៅក្រោយបាទបាល់នេះចេញក្រៅបាត់ទៅហើយចេញក្រៅបាត់ហើយបន្ទុក7ទល់នឹង2បាទសេវាលើកចេញពីស្មាត់ហេងស្មាត់ហេងធ្ងន់មកចូលធនសធុនជាជឿនលើកឲ្យសុធុនបោះអត់ចេញទេអត់ចេញទេមកក្រុមនេះបាទរីពុយចាប់ដាក់ក្បាលតែម្ដងសម្រាប់បាទសធុនមិញវ៉ាវបន្ទុក8ទល់1អ្ហ8ទល់2មែនណាបាទ8ទល់នឹង2ដូលីងបាទសេវាពីស្មាត់ហេងមកទៅតែសំណាញ់ទៅហើយបាទសេវាលើកចេញពីជាជឿនមកចូលធនៈហេងបូរីលើកឲ្យស្មាត់ហេងមកក្របនេះអូយហែកទៅណាបូរីបាទសេវាលើកពីជាជឿនមកចេញក្រៅទៅហើយបាទសេវាលើកអូហយចូលធនៈបាល់នេះដាក់ឲ្យសុទ្ធធនបាទស៊ីលីងក្រោយបាល់សេវាលើកចេញពីជាជឿនជូមកក្របបញ្ចូលធនៈអាយ៉ាបាននេះហេងលើកឲ្យរីពុយបញ្ចូលស្វេបងរតនាបាទមកវិញចូលស្វេបាននេះលើកឲ្យរីពុយមួយទៀតរីពុយបាទបាល់នេះចេញក្រៅហ៎បាទពិន្ទុ4ទល់នឹង8បាទសេវាលើកចេញពីជាជឿនមកខ្លីបាននេះលើកឲ្យអូយសមត្ថហេងមកទូលបាំងស្វេបានពីជាជឿនបុកគ្នាឡើយហើយជាជឿនមកចេញក្រៅបាត់ទៅហើយបាទជាជឿនបាទសេវាលើកចេញពីហេងប្រៃតមាក់ទៅហើយបងប្អូនទៅហើយបញ្ចូលធ្នាក់ល្អឆ្លងចាប់ដាក់ទៅវិញល្អមែនទែនបាទសេវាលើកចេញពីហេងប្រៃតមាក់បន្តទៅធ្ងន់មកចូលធ្នាក់បាទនេះលើកឲ្យសុទ្ធធូនបាក់បែកបានចេញទៅក្រៅឥឡូវសេវាលើកចេញពីជាជឿនមកចេញក្រៅបាត់ទៅហើយបាទសេវាលើកចេញពីស្មាត់ហេងល្អមែនទែនជាជឿនលើកឲ្យសុទ្ធធនបោះសវេបានល្អណាស់បូរីលើកចាក់ចូលឲ្យរីពុយចេញក្រៅបាត់ហើយរីពុយបាទសេវាមកចូលថ្នាក់រីពុយល្អបូរីលើកឲ្យស្មាត់ហេងបេះខ្សែត្រង់ល្អមែនទែនបាទសេវាលើកចេញពីហេងប្រេកតាមាក់ទៅហើយមកចេញក្រៅបាទសេវាលើកមកនេះចូលកញ្ញាំល្អមែនទែនរីពុយបាទនេះលើកឲ្យស្មាត់ហេងបាទខ្សែត្រង់បាទសេវាលើកទៅបញ្ចូលធ្នាក់អូយយបាទលើកឲ្យសុទ្ធធនបាទសុទ្ធធនអូយលបើកកាមេរ៉ាអស់ហើយបាទសេវាលើកចេញពីអូចាប់សេវាដៃមួយបងរតនាចាប់សេវាអត់បានទេមកក្រុមនេះបងប្អូនបាទសេវាទៅធ្ងន់មតិសំណាញ់
បាទសម្រាប់លើកនេះបញ្ចូលកញ្ញាមកវេក្រោយរីកហ្វុយធ្នាក់កែឲ្យនេះចូលទៅក្នុងវិញបាទអាយ៉ាស់លើកឲ្យនេះសុទ្ធុនបោះនៅនឹងបរោយសុទ្ធុនទៅណាបរិយបរិយឲ្យស្មាត់ហេអូយបាទពិន្ទុ11ទល់នឹង4បាទសេវាលើកចេញពីហេងប្រេកតាមៈហេងប្រេកតាមៈបាទចូលទៅណោះអើយបាទចាប់សេវាអត់បានទេបាទពិន្ទុ12ទល់នឹង4បងប្អូនបាទសេវាលើកលើកឈូមកក្របចូលទៅណោះជាជឿនបងរតនាលើកឲ្យសុទ្ធុនបោះអត់ចេញទេអត់ចេញទេបាទដូររលេងឲ្យដាក់ជាជឿនចាប់សេវាបាទបងរតនាបាទដែលជាប្រធានក្រុមរេសីព្រំដែនបាទអាចូលមកប៉ាសេវិញបាទបន្ទុ13ទល់នឹង4គ្រាប់បាទសេវាលើកទៅហើយទៅហើយពីស្មាតហេមកចូលធ្នាក់ជាជឿនបាលីស្ទើបាទអស់អត់ឆ្លងទេ14បាត់ទៅហើយបាទ14ទល់នឹង4បាទ14ទល់នឹង4បាទសេវាលើកលើកណេះទៅធ្ងន់ធ្ងន់មកចូលធ្នាក់បងរតនាខ្ជិលប៉ាសេធ្នាក់ឲ្យហ្មងបាញ់បញ្ចូលអឺតើអើយបាទបោះល្អមែនតើលេសាច់ហើយណាបាទបញ្ចប់ការប្រកួតណាជ័យជំនះបានទៅក្រុមនេះដាក់ពួរឲ្យដល់ហើយពួរបាទក្រុមតាខូសាច់គោអាំងណាបាទអញ្ចឹងតាខូសាច់គោអាំងឡើងទៅវគ្គបាទពាក់កណ្ដាលរាច់ប្រត់ហើយ